សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់ថាម្នាក់ឯងសូមព្រះជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺស្ដេចនៅលើពិភពលោកបានហប់លោកចាំមូលបានប្រទៀនលើមកផែនដីនេះហើយទូបង្គំបានចាយសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនកាន់ណាណាទីនេះណារ៉ានោះមកវាណែម៉ាហើយបុញ្ញា